ជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះ Momshare នឹងបង្ហាញបងប្អូនពីវិធីលាប BB cream លាបមុខឲ្យស្បែកសភ្លឺថ្លាដែលអាចការពារកម្ដៅថ្ងៃដល់ទៅ50 ដងហើយលាបទៅជ្រាបចូលស្បែកបានល្អមិនកកមិនប្រតា BB cream នេះនឹងជួយបង្រួមរន្ធញើសកាត់បន្ថយការឡើងក្រហមនិងធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លាភ្លាមប្រើបានទាំងបុរសនិងនារីហើយប្រើបានគ្រប់ប្រភេទស្បែកនិងគ្រប់វ័យគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1 BB cream ប្រទាលកន្ទុយក្រពើទី2លេលាមុខផនកូរ៉េប្រទាលកន្ទុយក្រពើទី3សេរ៉ូមពេញប៉ោះដំបូងបងប្អូនត្រូវដាក់លេលាមុខផនកូរ៉េប្រទាលកន្ទុយក្រពើចំនួន2កញ្ចប់លេលាមុខផនកូរ៉េនឹងជួយធ្វើឲ្យស្បែករបស់បងប្អូនមានសម្បុរសភ្លឺថ្លាជាងមុនជាមួយនឹងគ្រឿងផ្សំជាច្រើនពីធម្មជាតិបន្ទាប់មកដាក់ BB cream ប្រទាលកន្ទុយក្រពើចំនួន1កញ្ចប់ BB cream ប្រទាលកន្ទុយក្រពើភ្ជាប់មកជាមួយនឹង SPF 50 PA បូកជួយធ្វើឲ្យស្បែកភ្លឺថ្លាជួយបិទបាំងស្នាមកាត់បន្ថយការលេចចេញនៃរន្ធញើសរីកធំបំបត្តិស្បែកក្រហមផ្ដល់សំណើមពេញមួយថ្ងៃជួយការពារកាំរស្មី UV និងការពារស្បែកពីរ៉ាឌីកាល់សេរីចុងក្រោយដាក់សេរ៉ូមប៉េងប៉ោះចំនួន2ស្លាបព្រាបាយសេរ៉ូមប៉េងប៉ោះនឹងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លានិងធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អBB cream របស់យើងគឺបានរួចរាល់បងប្អូនអាចរក្សាទុកនៅក្នុងខ្លងនិងប្រើ BB cream នេះរហូតដល់ទៅ2ខែសូមលាប BB cream នេះនៅលើផ្ទៃមុខក្រោយលាងសម្អាតមុខរួចឬគ្រប់ពេលដែលបងប្អូនចង់ប្រើដោយដែលបងប្អូនបានឃើញផ្ទៃមុខរបស់ខ្ញុំមើលទៅសភ្លឺថ្លានិងរលោងភ្លាមសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលា